រដ្ឋាភិបាលនិងអភិវឌ្ឍខេត្តប្រាសេះអនុទៅជាពលសេដ្ឋកិច្ចពិសេសពហុបំណងដោយផ្ដោតទៅលើចាក់ខុសវិស័យ៣នេះរដ្ឋាភិបាលបានដាក់ផែនការអភិវឌ្ឍខេត្តប្រាសេះអនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងដើម្បីជំរុញកំណើនសេដ្ឋកិច្ចការអភិវឌ្ឍសង្គមនិងការការពារបរិស្ថានប្រកបដោយចីរភាពនិងនិរន្តរភាព យោងតាមសេចក្តីប្រកាសព័ត៌មានស្តីពីកិច្ចប្រជុំលើកទី3នៃគណៈកម្មាធិការសម្រួលអន្តរក្រសួងរៀបចំផែនការមេដើម្បីអភិវឌ្ឍខេត្តព្រះសីហនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងនៅព្រឹត្តិការណ៍ទី9ខែកក្កដាឆ្នាំ2022បានឲ្យដឹងថាផែនការមេនេះមានចក្ខុវិស័យរយៈពេលវែងឆ្ងាយដើម្បីអភិវឌ្ឍខេត្តព្រះសីហនុដូចជាទី1 ជ្រោះទ្វារអន្តរជាតិរបស់ប្រទេសកម្ពុជាដែលប្រើខ្លាយជាមជ្ឈមណ្ឌលដឹកជញ្ជូនពហុមធ្យោបាយនិងឡូជីស្ទីកមជ្ឈមណ្ឌលពាណិជ្ជកម្មនិងមជ្ឈមណ្ឌលហិរញ្ញវត្ថុអន្តរជាតិ ទី2ពោអភិវឌ្ឍជាតិដោយប្រើខ្លាយជាគោលដៅទេសចរឆ្នេរសមុទ្រនិងប្រជុំកោះលំដាប់សកលលោកមជ្ឈមណ្ឌលជាតិនៃការអភិវឌ្ឍឧស្សាហកម្មនិងមជ្ឈមណ្ឌលជាតិសម្រាប់នវានុវត្តន៍បច្ចេកវិទ្យា ទី3ទីក្រុងធំមួយនៅតំបន់អាស៊ានជាមួយនឹងកិត្តិនាមជាទីក្រុងគំរូបៃតងប្រកបដោយចីរភាពចម្រុះវប្បធម៌និងឆ្លាតវៃដើម្បីសម្រេចបានចក្ខុវិស័យនេះផែនការមេដើម្បីអភិវឌ្ឍខេត្តប្រាសេះអនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងនិងអនុវត្តជាពីដំណាក់កាលគឺដំណាក់កាលទី1ពី2025-2028ផ្ដោតទៅលើការធ្វើសមាហរណកម្មខេត្តប្រាសេះអនុ ទឹកក្នុងប្រព័ន្ធពាណិជ្ជកម្មក្នុងតំបន់ការពង្រីកមុខងារភស្តុភារកម្មនិងវិស័យទេសចរព្រមទាំងការធ្វើឲ្យប្រសើរឡើងនៅទីក្រុងចាស់និងអភិវឌ្ឍតំបន់ថ្មីរួមទាំងតាក់ទាញការវិនិយោគដែលមានតម្លៃបន្ថែមខ្ពស់និងដំណាក់កាលទី2 2029-2030ខេត្តព្រះសីហនុនិងពង្រឹងទូនាទីរបស់ខ្លួនជាច្រកទ្វារជាតិនិងជាទីក្រុងមជ្ឈមណ្ឌលក្នុងតំបន់លើវិស័យហិរញ្ញវត្ថុពាណិជ្ជកម្មការអភិវឌ្ឍឧស្សាហកម្មការដឹកជញ្ជូននិងបច្
កម្រងផ្លូវជាតិប្រវែងជាង50គីឡូម៉ែត្រសម្រាប់ការសាងសង់បានជាង96%គម្រោងស្ដារនិងលើកកម្រិតគុណភាពផ្លូវជាតិលេខ31ប្រវែង ហើយបើគ្មានការប្រែប្រួលនោះទេគម្រោងខ្សែផ្លូវដ៏សំខាន់នេះនឹងសម្រាប់មុនកិច្ចសន្យាមួយឆ្នាំដោយធានាបាននូវកម្រិតគុណភាពតាមស្តង់ដារបច្ចេកទេសខ្ពស់ក្រុមការចងអល់បង្ហាញពីឯកឧត្តមពេញពូនីរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនអាចឧត្តមខណ្ឌម៉ានេរលិខិតការនិងជានាយកគម្រោងស្ដារនិងលើកកម្រិតផ្លូវជាតិលេខ31បានដឹកនាំក្រុមការងារអនុវត្តការងារដោយទទួលខុសត្រូវនិងយកចិត្តទុកដាក់ខ្ពស់លើគម្រោងដ៏សំខាន់មួយនេះ
chia bờ rót luôn nơi song khang phơi, cùng đồng bằng chọc nơi bẩm nách khai sẻ hà chăn bị bom mập hay buôn khang mù nỉ. Cú đồng lập phong đại thả cầm rung phơi chỉ lấy sang sơ mùi, từ bán ba cả than sang sòng, nâng đa lực cầm rung nộp hiệp cả bị thay đi mập hay bầm buồn khai thanh nụ chăn bị bom mập hay bì. Phơi nỉ tơ sơ đà nâng lực cầm rung nộp hiệp chỉ bờ phết cả bê tông cả su AC miền cầm ra bầm pi sang thì mệt, nâng bùng ri tật tưng tu phơi ra hô tật đỏ đập pi mệt. Cầm rung này nâng rung bằng châu nâng ca sang sang spin thamay chấm nôn mùi kết lại, tật tân đập bi mẹt nâng chô chô spin đài miên sạp chấm nôn bi kết lại, bà vay sở rộp sai sập mẹt nâng đã lù cổ bạp hệt chấm nôn mở rôi sai sập bốn kết lại phong đài.